I get those goosebumps every time. I need the Heimlich, throw that to the side. I get those goosebumps every time. Yeah, when you មានទទួលពុកដែលមានរួចស្វ័យរបស់ផជីអបាយហ្គេមអនឡាញគ្រូផេតមានលេអិនត្រយដោយតំណងក្នុង Facebook page តាមរយៈ link ក្នុង description ឬតំណងមកទូរស័ព្ទលេខ0965083222 ដែរប៉ាប៉ាធីម private cloud អូមកដៃណាមកម្នាក់ទៀតមកម្នាក់អូជាមួយប្រលេខ3ទៅមួយប្រលេខ3ជួយទៅស៊ីហើយអូមានអារម្មណ៍ដូចនៅក្នុងផ្ទះខ្ញុំវិញហ្នឹងទៅស៊ីវាហើយលេខ5ខ្ញុំលេខ5ខ្ញុំនេះនេះនេះក៏ដូចខ្ញុំដែរគេគាត់ជាហត់ទៅได้เจ็ดย่อมได้เจ็ดย่อมเฮ้ยโดนไม้เล่นได้ดำจวงโอ้ก็ไปมาเนี่ยใบกับไต้กับไต้แต่ใบเคยอยู่ที่แค่นั้นมันมาเลยอ่ะน้องเจอระบบมาหมุนมาเนาะปีเนี่ยทำเชื่อปีสองค้างปวดสองค้างมาบอมแบบเดียวจนไม่พอแล้วអត់ញ៉ៃទៅតែសោតតែខាងមួយគេប្រយប្រយពីអលៃក៏បើ
ឲ្យមកញ៉ាំញ៉ាំទៅទៅខកខកមកមកមកជិះទៀតតោះតោះតោះចូលស៊ូមកបងមកមកស៊ីសិនណាស៊ីសិនណាលឿនណាស់ឡើងឡើងមិញដល់ហត់តោះសោះមួយក្រោយគេអញ្ចឹងពីតែមិញអាអាមួយអាមួយវាយកូនឈើមិញនៅខាងនេះហ្នឹងចាំមើលអានយើងកែសូននេះប្រហែលដល់មកមកដល់ខាងខាងនេះឡៃបងឡៃបងប្រូរត់ដាក់ខ្លួនបងប្រូជីឡានមកអត់ទេជីជីបាត់ហើយបងកាត់ចិត្តបំភ្លេចបងចោលអូនអើយកាបើតអរចិននឹងអូនយូរហើយមិនបានបោះក្រោយទៅហើយឲ្យបានសោះ